តាមមានអ្វីកើតឡើងប្រសិនបើផែនដីយើងឡើងកម្ដៅពីអង្សាសេតើជីវិតមនុស្សសត្វឬភាវរស់នៅលើភពផែនដីអាចរស់រានមានជីវិតបានដែរទេប្រកបណាស់ជារៀងរាល់ឆ្នាំប្រជាជនកម្ពុជាបានប្រឈមមុខនឹងបញ្ហាគ្រោះធម្មជាតិនានាដែលបានឆក់យកអាយុជីវិតរបស់មនុស្សសត្វនិងបំផ្លិចបំផ្លាញនៅផ្ទះសម្បែងក៏ដូចជាហេដ្ឋារចនាសម្ព័ន្ធនានាតើអ្វីជាកត្តាដែលបង្កឲ្យមាននៅការប្រែប្រួលអាកាសធាតុនេះឡើង សកម្មភាពរបស់មនុស្សគឺជាបុព្វហេតុយ៉ាងចម្បងក្នុងការបង្កឲ្យមានមហន្តរាយបរិស្ថានតាមរយៈការប្រើប្រាស់និងការទាញយកផលពីបរិស្ថានដែលមិនមានភាពត្រឹមត្រូវតាមរូបភាពដូចជាការកាប់បំផ្លាញព្រៃឈើការរុករកនិងធ្វើអាជីវកម្មធនធានឧស្សាហកម្មនិសានកម្មដែលផ្ដោតលើធនធានរ៉ែប្រេងនិងឧស្ម័ននិងការប្រើប្រាស់ធនធានធម្មជាតិផ្សេងៗលើសលប់ហួសកម្រិតជាដើម ការប្រែប្រួលអាកាសធាតុបានបង្កជាគ្រោះទឹកជំនន់ភាពរាំងស្ងួតព្យុះនិងផលប៉ះពាល់នានាដែលផ្ដោតផលវិបាកដល់ការរស់នៅរបស់ប្រជាជននិងបង្អាក់នៅដំណើរការអភិវឌ្ឍប្រទេសជាតិស្លាប់ត្រូវបានស្លាប់ជាច្រើនហើយក៏មានមនុស្សស្លាប់ផងដែរចំណែកឯបងប្អូនប្រុសបងប្អូនប្រុសស្រីរបស់នាងខ្ញុំនៅពេលដែលមានគ្រោះរាំងស្ងួតខ្លាំងពេកគាត់ក៏បាន ចាក់ចាញ់ដើម្បីចាក់ចាញ់ពីផ្ទះដើម្បីទៅរកការងារធ្វើនៅទីក្រុងនិងនៅប្រទេសជិតខាងដើ្បីយកប្រាក់មកជួយគ្រួសារនាងខ្ញុំគាត់ថាចំពោះរបស់កសិកម្មវិញម្ដាយរបស់ខ្ញុំគាត់ប្រកបរបរកសិកម្មដូចជាប្រហែលឆ្នាំមុនមានអាកាសធាតុក្តៅខ្លាំងផងមាន ហើយកសិកម្មមានភ្លើងបងបាទវាមកចុះបំផ្លាញបំពេញផ្លែទីអាដំណាំកសិកម្មយើងស្រូវនឹងធ្វើឲ្យខាតជាពីរលើកហើយធ្វើឲ្យខាតបងប្រាក់ចំណូលច្រើនគួរសមដែរបងដើម្បីចូលរួមចំណែកទប់ស្កាត់នឹងការប្រែប្រួលអាកាសធាតុគម្រោងចលនាយុវជនដើម្បីឆ្លើយតបនឹងបម្រែបម្រួលអាកាសធាតុនៃអង្គការកម្មវិធីអភិវឌ្ឍធនធានយុវជនដែលហៅកាត់ថា YRDP កំពុងធ្វើសកម្មភាពលើកម្ពស់ការយល់ដឹងរបស់យុវជននិងផ្សព្វផ្សាយអំពីការប្រែប្រួលអាកាសធាតុតាមរយៈកម្មវិធីជាច្រើនដូចជាយុទ្ធនាការស្តីពីបរិស្ថាននិងបម្រែបម្រួលអាកាសធាតុកម្មវិធីសាលាបៃតងវេទិកាយុវជនសាធារណៈសិក្ខាសាលាទស្សនកិច្ចសិក្សានិងការបណ្ដុះបណ្ដាលនានាដើម្បីឲ្យមានប្រសិទ្ធភាពយុវជនបានចូលរួមក្នុងសកម្មភាពទាំងនោះត្រូវបានលើកទឹកចិត្តឲ្យចុះធ្វើសកម្មភាពជាក់ស្ដែងនៅតាមសហគមន៍ការអនុវត្តជាលក្ខណ
គោលបំណងលើកម្ពស់ការយល់ដឹងរបស់យុវជនពីសារៈសំខាន់នៃបរិស្ថានបៃតងនិងពីវិធីសាស្ត្រក្នុងការកាត់បន្ថយហេតុនាំឲ្យមានផលប៉ះពាល់បរិស្ថាននិងការបន្សំខ្លួនទៅនឹងការប្រែប្រួលអាកាសធាតុគម្រោងនេះបានជំរុញឲ្យយុវជនធ្វើដំណើររួមគ្នាដើម្បីរៀនសូត្រនិងផ្លាស់ប្ដូរបទពិសោធន៍ជាមួយសិស្សនៅតាមវិទ្យាល័យដើម្បីឲ្យសាលារៀនរបស់ពួកគេកាន់តែមានពណ៌បៃតងស្រស់និងជំរុញឲ្យសិស្សានុសិស្សដទៃទៀតយកចិត្តទុកដាក់លើការងារបរិស្ថាននេះគឺជាការផ្សារភ្ជាប់ទំនាក់ទំនងរបស់យុវជនតាមបណ្ដាខេត្តនិងក្រុងដើម្បីបែងចែកចំណេះដឹងនិងរៀនសូត្រពីគ្នាទៅវិញទៅមកខ្ញុំមានអារម្មណ៍ពិតជាសប្បាយរីករាយខ្លាំងណាស់ដែលបានជួយរួមដាំដើមឈើនៅក្នុងសង្គមនៅក្នុងសាលារៀនរបស់ខ្ញុំនេះដើម្បីទុកជាស្នាដៃឲ្យគុណចំនួនក្រោយឬក្មេងចំនួនក្រោយសិស្សចំនួនក្រោយទៀតហើយក្នុងនេះដែរគឺក្នុងការដាំដើមឈើនេះដើម្បីឲ្យដើមឈើនឹងលូតលាស់ធំទៅវាអាចជួយទប់ស្កាត់និងជួយកាត់បន្ថយកម្ដៅព្រះអាទិត្យក្នុងការកើនឡើងកម្ដៅព្រះអាទិត្យហើយនឹងទុកជាប្រវត្តិសាស្ត្រចំពោះក្មេងចំនួនក្រោយផងដែរមានយើងជាយុវជនម្នាក់ដូច្នេះយើងអាចអភិវឌ្ឍសង្គមក្នុងការដាំដើមឈើនេះគឺដូចជាការចូលរួមអភិវឌ្ឍសង្គមមួយដែរជារួមទៅដាំដើមឈើវាអាចជាកន្លែងដែលសិស្សស្វែងសិក្សាបានជាមូលបហើយពេលយើងមករៀនក៏យើងមានអារម្មណ៍ថាចង់រៀនដែរពេលដែលខ្ញុំដាំដើមឈើរួចហើយខ្ញុំនឹងមានគម្រោងថានឹងថែរក្សាវាដោយកុំឲ្យកូស៊ីឬក៏ទុកឲ្យវាលូតលាស់ធំល្អដែលមានជាតិពណ៌បៃតងខ្ពស់សម្រាប់សាលារបស់ខ្ញុំខ្ញុំនឹងចូលរួមដាំដើមឈើបន្តទៀតដើម្បីសាលារៀនរបស់ខ្ញុំដើម្បីខ្លួនខ្ញុំផ្ទាល់និងដើម្បីអ្នកដទៃបន្ទាប់ពីការដាំកូនឈើបានបញ្ចប់ដើម្បីជួយការពារនិងសម្អាតបរិស្ថានសិស្សានុសិស្សយុវជន YRDP និងអ្នកពាក់ព័ន្ធផ្សេងៗទៀតបានធ្វើសកម្មភាពផ្សព្វផ្សាយជាសាធារណៈពីផលប្រយោជន៍នៃការការពារនិងសម្អាត
បរិស្ថានទៅដល់មិត្តភ័ក្តិក្រុមគ្រួសារនិងប្រជាជននៅក្នុងសហគមន៍ជាពិសេសលើកទឹកចិត្តពួកគេឲ្យយកទៅអនុវត្តបន្តដើម្បីប្រែក្លាយសហគមន៍របស់ពួកគេឲ្យមានបរិស្ថានស្រស់ថ្លានិងមានភាពបៃតងចាខ្ញុំគិតថាសកម្មភាពរបស់ខ្ញុំហើយនិងមិត្តភ័ក្តិរបស់ខ្ញុំថ្ងៃនេះខ្ញុំគិតថាវានឹងរួមចំណែកក្នុងការកាត់បន្ថយបំរែបំរួលកាសធាតុយើងបានពួកឯងគិតថាយើងចូលរួមចំណែកដូចថាថ្ងៃនេះចឹងយើងចូលរួមដាំកូនឈើនិងចូលរួមរើសសំរាមពេលដែលយើងរើសចឹងប្រជាពលរដ្ឋដែលគាត់បានបោះចោលសំរាមផ្សេងៗពីមុនមកគាត់បានមើលមកថាសំរាមគាត់អ្នកបោះចោលទេហេតុអីក៏យុវជនហ្នឹងគាត់នឹងមករើសចឹងធ្វើឲ្យគាត់នឹងមានអារម្មណ៍មួយអៀនខ្វះខ្លួនឯងកម្មវិធីនេះទទួលបានការគាំទ្រពីសំណាក់ព្រះសង្ឃមន្ទីរបរិស្ថានខេត្តរដ្ឋបាលព្រៃឈើអញ្ញាធមមូលដ្ឋានលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សព្រមទាំងប្រជាពលរដ្ឋក្នុងសហគមន៍ទៀតផង VODP តែងតែទទួលបាននៅកូនឈើពីរដ្ឋបាលព្រៃឈើនិងវត្តបតុមសម្រាប់ធ្វើការដាំដុះនៅវិទ្យាល័យនានាបញ្ហាបរិស្ថាននេះគឺសំខាន់ណាស់ចា៎ហើយបរិស្ថាននេះគឺបានកាត់ខំខំថាវាកាត់នោះដោយសារជាទង្វើរបស់មនុស្សយើងជាអ្នកធ្វើចា៎អញ្ចឹងកម្មវិធីថ្ងៃនេះគឺជាការទីមួយដែលថាធ្វើឲ្យបងប្អូនទាំងអស់គ្នាមានការយល់ដឹងច្រើនហើយអ្នកគ្រូក៏សង្ឃឹមថាបងប្អូនដែលចូលរួមនៅថ្ងៃនេះចា៎នឹងយកចំណេះដឹងពីការផ្សព្វផ្សាយរបស់ក្រុមយុវជន YRP នេះទៅអនុវត្តនៅក្នុងសាលាយើងនៅថ្ងៃបន្តនៅពេលអនាគតនឹងផ្សព្វផ្សាយបន្តទៅក្នុងសហគមន៍ចា៎ពីបញ្ហាបញ្ហានេះបាទប៉ុន្តែក៏យើងដឹងឲ្យដើមជឿមានសារៈសំខាន់ពេលយើងកើតក៏ត្រូវការពេលយើងស្លាប់ទៅវិញក៏ត្រូវការដែរដើមជឿចាំប៉ុណ្្នឹងបានហើយបាទសាលារៀនយើងមានថ្មអស់ហើយបាទយើងនៅតែការថែទាំនៅព្រៃឈើដែលលោកនាំយកមកដាំនៅពេលនេះមានបេងកគីកកោះកញូងអីចឹងទៅបាទការដាំទាំងអស់នេះគឺដើម្បីអីអោយគួយគួយទាំងអស់មានតរៈប្រយោជន៍ស្គាល់អំពីព្រៃឈើផងអោយគួយគួយជាមនុស្សជ្រកផងប្រុសព្រៃឈើវាជាកម្របបាទកម្របផែនដីណាបើអត់ព្រៃឈើវាបណ្ដាលអោយដីនឹងមានភាពសោះកត្រោះដៅវិញរីបណ្ដាលអោយធាតុអាកាសទាំងអស់ប្រែប្រួលបាទដែលថាបច្ចុប្បន្ននេះគឺថាបំរែបំរួលអាកាសធាតុជឿអោយដៅផងត្រជាក់ផងល្ងាផងសុខភាពជឿក៏មានការទ្រទ្រង់ដែរផែនដីប្រែប្រួលឥតឈប់ឈរពីមួយថ្ងៃទៅមួយថ្ងៃហើយក៏មានការរួមចំណែកជាពិសេសពីការរីកចម្រើនផ្នែកបច្ចេកវិទ្យាដែលធ្វើឲ្យមានការកើនឡើងនៅរោងចក្រឧស្សាហកម្មដែលជាមូលហេតុបង្កឲ្យមានការបំពុលបរិយាកាសទៅលើភពផែនដីយើងនេះហើយវាជាក្តីបារម្ភដ៏ធំមួយសម្រាប់ពិភពលោកផ្ទុយទៅវិញការយល់ដឹងស្ដីពីបរិស្ថានរបស់ប្រជាជនកម្ពុជាគឺស្ថិតនៅកម្រិតទាបនៅឡើយគឺត្រឹមតែ 40% ប៉ុណ្ណោះបើយោងទៅតាមរបាយការណ៍តាមដានស្ដីពីគោលដៅអភិវឌ្ឍសហសវត្សឆ្នាំ2008តាមលទ្ធផលនេះវាជាភស្តុតាងបង្ហាញពីការមិនសូវយកចិត្តទុកដាក់ឲ្យបានគ្រប់គ្រាន់ចំពោះបរិស្ថានពីអ្នកពាក់ព័ន្ធមួយចំនួនលើនឹងយើងគិតថាគាត់ថាយើងលើតែប្រហែលជាយើងអត់ទាន់បានទទួលនៅការឈឺចាប់ច្រើនពីការប្រែប្រួលអាកាសធាតុទេតែពិភពលោកគឺលោកទទួលនៅការភាពឈឺចាប់មហន្តរាយច្រើនណាស់ពីការប្រែប្រួលអាកាសធាតុហ្នឹងហើយការប្រែប្រួលអាកាសធាតុហ្នឹងវាកើតឡើងតាមរយៈការបញ្ចេញនៅឧស្ម័នផ្ទះកញ្ចក់កើតឡើងពីឧស្ម័នសំខាន់5ពិសេសជាងគេគឺឧស្ម័នកាបូនិកបាទឬក៏ CFC ដែលបញ្ចេញពីម៉ាស៊ីនត្រជាក់ពីគ្រឿងសម្អាងរបស់យើងហ្នឹងនីត្រូឌីអុកស៊ីតផ្សេងៗពីការកាត់បន្ថយព្រៃឈើពីការសកម្មភាពរបស់យើងពីឧស្សាហកម្មពីគ្រឿងយន្តយើងបាទអញ្ចឹងវាធ្វើឲ្យទៅជាការកម្ដៅសកលកើនឡើងបាទទាំងអស់នេះគឺជាមហន្តរាយដល់ពិភពលោកយើងពិបាកប្រប៉ុណ្ណឹងតែបើសិនតែយើងអត់នេះអត់ធ្វើទៀតប្រហែលជានឹងមានធ្ងន់ធ្ងរជាងនេះនៅថ្ងៃក្រោយទៀតអ្នកសកលសាព័ត៌មានឬប្រដព័ត៌មានទៅដល់បងប្អូនផ្សេងផ្សេងទៀតឲ្យលោកចាប់អារម្មណ៍ពីរឿងបញ្ហាបរិស្ថានផងដែរនេះបងប្អូនជួយខ្លួនឯងផងជួយបរិស្ថានផងជួយដល់សាលាជួយដល់ប្រទេសជាតិជួយដល់ពិភពលោកទៀតបើសិនតែបងប្អូនធ្វើដើម្បីបញ្ជ្រាបការយល់ដឹងពីបរិស្ថានទៅដល់យុវជនក៏ដូចជាប្រជាជនទូទៅអង្គការ YRDP ក៏បានរៀបចំនៅវេទិកាសាធារណៈដើម្បីបង្កើនការយល់ដឹងអំពីការប្រែប្រួលអាកាសធាតុនិងបរិបទពិភពលោកក្នុងពេលបច្ចុប្បន្នក្នុងគោលបំណងជំរុញពួកគេឲ្យយកចិត្តទុកដាក់លើបញ្ហាបរិស្ថាននិងការបន្សាំងខ្លួនដើម្បីជួយការពារអាយុជីវិតរបស់ពួកគេនៅពេលមានគ្រោះធម្មជាតិកើតឡើងបងនាងខ្ញុំយុវជនឬក៏ជានិស្សិតដែលបានចូលរួមនឹងហើយខ្ញុំបានដឹងច្បាស់ហើយ
ពីបញ្ហាគ្រោះថ្នាក់ហ្នឹងខ្ញុំនឹងត្រូវកាត់បន្ថយដូចជាការប្រាស់ប្រាស់ផ្សេងៗដូចជាថាមពលអគ្គិសនីឬក៏ផ្សែងស្មានចេញពីរថយន្តឬម៉ូតូជាពិសេសខ្ញុំនឹងដាំថាអាចជួយដាំដើមឈើឡើងវិញចំពោះខ្ញុំផ្ទាល់ខ្ញុំគិតថាចាប់ខ្ញុំនឹងចូលរួមដោយផ្សព្វផ្សាយទៅមិត្តភ័ក្តិឲ្យជួយកាត់បន្ថយនឹងការប្រើប្រាស់អគ្គិសនីហើយកាត់បន្ថយការប្រើប្រាស់ទឹកហើយដោយប្រើដោយសន្សំសំចៃហើយម្យ៉ាងទៀតគឺធ្វើយ៉ាងណាជួយផ្សព្វផ្សាយដល់ប្រជាពលរដ្ឋឲ្យកុំបន្តនឹងការកាប់បំផ្លាញព្រៃឈើនិងជួយថែរក្សាបរិស្ថានប្រជាជនកម្ពុជានៅតាមបណ្ដាខេត្តមួយចំនួនជាជនងាយទទួលរងគ្រោះធម្មជាតិដោយសារព្យុះភាពរាំងស្ងួតឬទឹកជំនន់ជារៀងរាល់ឆ្នាំតើពួកគេមានឱកាសបែងចែកបទពិសោធន៍នៃភាពជោគជ័យឬក៏បរាជ័យរបស់ពួកគេទៅដល់អ្នកដទៃដែរទេតើយុវជនមានឱកាសសាកសួរឬជជែកពិភាក្សាជាមួយជនរងគ្រោះឲ្យបានស៊ីជម្រៅអំពីបញ្ហាទាំងនោះឬទេជាក់ស្ដែងឱកាសនៃការសិក្សានិងរៀនសូត្រពីបទពិសោធន៍គ្នាទៅវិញទៅមកនៅមានកម្រិតនៅឡើយអង្គការក៏បានបង្កើតនូវកម្មវិធីមួយទៀតដែលហៅថាកិច្ចពិភាក្សាអន្តរជំនួនក្នុងគោលបំណងឲ្យអ្នកដែលមានចំណេះដឹងឬបទពិសោធន៍មានឱកាសបែងចែកនៅអ្វីដែលពួកគេជាប្រទះនិងរៀនសូត្រកន្លងមកទៅដល់យុវជនដើម្បីបង្កើនការយល់ដឹងក៏ដូចជាលើកទឹកចិត្តពួកគេឲ្យចាត់វិធានការឆ្លើយតបទៅនឹងបញ្ហាទាំងនោះគ្រូសាស្ត្រខ្ញុំតបម្ដងពេលដាំពោតពេលដែលដាំមុនចូលឆ្នាំហ្នឹងគឺរាំងងាប់អស់លេងតែដល់ពេលដាំត្រូវចូលឆ្នាំផ្សារទៀតគឺភ្លៀងងាប់អស់លេងទៅវិញអញ្ចឹងធ្វើឲ្យពីរជាន់ទៅវិញអញ្ចឹងធ្វើឲ្យថាខាត់បងច្រើនខាងការក្នុងគ្រួសារបើមិនបើមានទឹកចំនួនវិញអញ្ចឹងដូចលិចគាត់កំពុងតែជាកសិករគាត់ទៅឲ្យធ្វើការដាំដំណាំឲ្យឬប្រកបរបរខាងកសិកម្មអញ្ចឹងអញ្ចឹងទៅគាត់ទៅអាចប្រមូលផលបានធ្វើឲ្យប្រជាជនគាត់ជួបនឹងបាត់សេដ្ឋកិច្ចធ្វើឲ្យប្រទេសក៏ជួបនឹងបញ្ហាសេដ្ឋកិច្ចដែរការប្រែប្រួលអាកាសធាតុជាបញ្ហាសកលដែលទាមទារឲ្យយុវជនធ្វើការស្វែងយល់ចេះជាឆ្អាលនិងបង្ហាញពីក្តីបារម្ភរបស់ពួកគេប៉ុន្តែយើងសង្កេតឃើញថាមិនសូវជាមានឯកសារឬកិច្ចការស្រាវជ្រាវច្រើនដែលបង្កប់ឡើងដោយយុវជនកម្ពុជានោះទេបានមើលឃើញថាយុវជនក៏ជាអ្នកដែលរួមចំណែកខ្លាំងក្នុងការទប់ស្កាត់នឹងការប្រែប្រួលអាកាសធាតុអង្គការក៏បានបង្កើតនូវកម្មវិធីប្រកួតប្រជែងគូគំនូរនិងសរសេរអត្ថបទស្តីអំពីតើតាមប្រអាកាសធាតុបានតបផលប៉ះពាល់អ្វីខ្លះទៅដល់បរិស្ថានជីវិតរស់នៅសិទ្ធិរបស់មនុស្សហើយតើពួកគេអាចចូលរួមចំណែកអ្វីខ្លះដើម្បីឆ្លើយតបការប្រែប្រួលអាកាសធាតុអង្គការក៏បានរៀបចំកិច្ចវិភាគសារជាមួយបណ្ដាប្រទេសមួយចំនួនដែលធ្លាប់រងគ្រោះដោយគ្រោះធម្មជាតិនិងប្រទេសដែលជោគជ័យក្នុងការគ្រប់គ្រងបញ្ហាទាំងនោះតាមរយៈ Sky Conference ជាមួយបុគ្គលិកយុវជនក្រុមស្នូវ RDP និងសិស្សនិស្សិតនៅតាមបណ្ដាខេត្តមួយចំនួនពួកគេនៅតែបន្តទំនាក់ទំនងជាមួយអ្នកជំនាញទាំងនោះដើម្បីផ្លាស់ប្ដូរនូវចំណេះដឹងក៏ដូចជាបទពិសោធន៍នានាទាំងនេះគឺជាការផ្ដល់ឱកាសដល់យុវជនកម្ពុជាទូទៅបញ្ចេញនូវមតិយោបល់ក្តីបារម្ភនិងបង្កើនការយល់ដឹងអំពីការប្រែប្រួលអាកាសធាតុបានយ៉ាងទូលំទូលាយក្រៅពីការផ្លាស់ប្ដូរនៅអេរីយ៉ាបតនិងទំនាប់ប្រចាំថ្ងៃយុវជនដែលបានឆ្លងកាត់ការបណ្ដុះបណ្ដាលនានារបស់ WDP បានចូលរួមយុទ្ធនាការស្តស៊ូមតិស្ដីពីមូលនិធិការប្រែប្រួលអាកាសធាតុនិងបានដាក់ញត្តិស្នើដល់រដ្ឋសភាជាតិឲ្យចាត់វិធានការទប់ស្កាត់ការកាប់បំផ្លាញព្រៃឈើនិងបញ្ចុះការផ្ដល់សម្បត្តិដីព្រៃសកម្មភាពក៏ដូចជាកម្មវិធីរបស់គម្រោងចលនាយុវជនដើម្បីឆ្លើយតបនឹងការប្រែប្រួលអាកាសធាតុនៃអង្គការ WDP បានចូលរួមចំណែកឆ្លើយតបទៅនឹងការទប់ស្កាត់នេះការប្រែប្រួលអាកាសធាតុនិងការអំពាវនាវរបស់ឯកឧត្តមបណ្ឌិតមុខមរេទេសរដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងបរិស្ថានដែលបានមានប្រសាសន៍ឲ្យអ្នកពាក់ព័ន្ធគ្រប់មជ្ឈដ្ឋានចូលរួមសហការគ្នាដើម្បីទប់ស្កាត់ការប្រែប្រួលអាកាសធាតុSunrise, what about rain? What about all the things that you said we were to gain? What about killing feels? Is there a time? What about all the things that you said was yours and mine? Did you ever stop to noticeAll the blood we've shed before. Did you ever stop this notice? This crying earth, this weeping shore.